តំណាងស្គាជនជាទីគោរពក្រសួងការបរទេសអាមេរិកបញ្ជាក់ថាអាមេរិកបានជំនុំជម្រះពលរដ្ឋខ្លួននឹងអ្នកមានទីលំនៅអចិន្ត្រៃយ៍បានជាង900នាក់ចេញពីប្រទេសអាហ្វហ្គានីស្ថានកិត្តចាប់តាំងពីការបាត់បង់ឯកសារកម្មយោធាជាមួយគ្នានេះក្រសួងការបរទេសអាមេរិកបានបញ្ថាំថាខ្លួនកំពុងតែកត់តោងជាមួយពលរដ្ឋអាមេរិកមួយចំនួនទៀតដែលចង់ចាកចេញពីប្រទេសអាហ្វហ្គានីស្ថានឲ្យត្រូវរៀបចំខ្លួននឹងឯកសារធ្វើដំណើរចាំបាច់ដើម្បីចាកចេញប៉ុន្តែមិនទាន់មានការពិតិឆេទកំណត់ច្បាស់លាស់នៅឡើយទេ។ ក្រសួងការបរទេសអាមេរិកនៅថ្ងៃច័ន្ទសប្តាហ៍នេះបាននិយាយថាសហរដ្ឋអាមេរិកបានជួយពរដ្ឋខ្លួននិងអ្នករស់នៅអចិន្ត្រៃយ៍ស្របច្បាប់ជាង900នាក់ឲ្យចាកចេញពីប្រទេសអាហ្វហ្គានីស្ថាននិងផ្លាស់ប្តូរទីលំនៅទៅកាន់សហរដ្ឋអាមេរិកកិតចាប់តាំងពីថ្ងៃទី31ខែសីហាបន្ទាប់ពីកងទ័ពអាមេរិកត្រូវបានដកខ្លួនចេញពីទីនោះនេះបាទតាមការចែងផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃអង្គារទី14ខែធ្នូឆ្នាំ201 21ក្រសួងការបរទេសអាមេរិកបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាសហរដ្ឋអាមេរិកបានជួយពលរដ្ឋអាមេរិកចំនួន479នាក់និងអ្នករស់នៅអចិន្ត្រៃយ៍ស្របច្បាប់ចំនួន450នាក់ដោយផ្ដល់ឲ្យចាក់ចែងទីប្រទេសអាហ្វហ្គានីស្ថាននិងផ្លាស់ប្ដូរទីលំនៅទៅកាន់សហរដ្ឋអាមេរិកកាត់ចាប់តាំងពីចុងខែសីហាមកក្រសួងការបរទេសអាមេរិកបាននិយាយបន្ថែមថាខ្លួនកំពុងតេតតងជាមួយពលរដ្ឋអាមេរិកមួយចំនួនទៀតដែលចង់ ចាក់ចេញពីប្រទេសអាហ្វហ្គានីស្ថានឲ្យត្រូវរៀបចំខ្លួននឹងឯកសារធ្វើដំណើរចាំបាច់ដើម្បីចាក់ចេញបន្តតែមិនទាន់មានកាលប្រជាជាតិកំណត់ច្បាស់លាស់នៅឡើយទេក៏បញ្ជាក់ថាវត្តមានរយៈពេល2ទូសវត្ថិភាពរបស់សហរដ្ឋអាមេរិកនៅប្រទេសអាហ្វហ្គានីស្ថានបានឈានដល់ទីបច្ចុប្បន្ននៅពេលដែលជនស៊ីវិលជាង1.2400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  2021ក្រោយពេលដែលពួកតាលីបង់បានចូលកាន់កាប់អាហ្វហ្គានីស្ថានយ៉ាងណាមកនេះពេលនោះនៅមានជនជាតិអាហ្វហ្គានីស្ថានរាប់ពាន់នាក់ទៀតដែលធ្លាប់ធ្វើការឲ្យសហរដ្ឋអាមេរិកហើយប្រឈមហានិភ័យនៃការធ្វើទុកបុកម្នេញដោយពួកតាលីបង់ដែលមិនទាន់មានឱកាសបានចាក់ចែងពីប្រទេសអាហ្វហ្គានីស្ថាននៅឡើយ